ចាសសូមគោរពនឹងជម្រាបសួរទូរទស្សន៍នឹងជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់ការជួបជុំនៅព័ត៌មានកំសាន្តឬនេះរបស់ទូរទស្សន៍ BTV នៅក្នុងថ្ងៃនេះផងដែរពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅព័ត៌មានជាច្រើនទាំងជាតិនិងអន្តរជាតិក្នុងនោះគឺតកតងទៅនឹងកញ្ញារិទ្ធសារីតារួមជាមួយនឹងព័ត៌មានជាច្រើនផ្សេងទៀតតកតងទៅនឹងរឿងរ៉ាវនៅក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី ត្រូវតាមនិកជនជាទីគ្រប់នឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃនេះគឺតកតងទៅនឹងកញ្ញារិទ្ធសារីតាដែលមានការភ្ញាក់ផ្អើលជាច្រើនបន្ទាប់ពីកញ្ញារិទ្ធសារីតាគឺបានវិលត្រឡប់មកពីការប្រគួតនៅសហរដ្ឋអាមេរិកហើយមកដល់ប្រទេសកម្ពុជាយើងកាលពីថ្មីៗនេះហើយក្នុងនោះផងដែរក៏មានការប្រកាសនៅក្នុងបណ្ដាញសង្គមទាំងមានការខលវីដេអូឆ្លងឆ្លើយរវាងក្រសួងកិច្ចការនារីរួមជាមួយនឹងកញ្ញារិទ្ធសារីតាដោយការប
Nhưng khi mà anh có bán thử cả xong phía chú mùi nâng nẹ cực bộ rồi bỏ cả nhà rịt xa rịt đá phong đài. Đối chí nế xong tư xin được bỏ rộng mình đi tiếng ọc này tại mặt ông chả. Thì đa mẹ nế, ngóng xả tà, chẳng chạp bình ngay nâng tất nhiên mà lo ai hành nữa tại anh tiê đi. កាលពីពេលថ្មីៗនេះគឺមានការចែករំលែកនៅសេចក្តីប្រកាសមួយសន្លឹកដោយនៅក្នុងលិខិតនោះគឺខ្លឹមសារត្រូវបានសរសេរថាពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងរវាងក្រសួងកិច្ចការនារីនិងកញ្ញាអរិទ្ធសារីតាបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020ស្តីពីការលើកកម្ពស់សមភាពយេនឌ័រនិងបង្កើតភាពអង់អាចដល់ស្ត្រីនិងក្មេងស្រីប្រកបដោយបរិយាប័ន្ន ទន្ទឹមនឹងនោះពីកម្មវិធីកំសាន្តរបស់យើងក៏បានធ្វើការសម្ភាសន៍ទៅលោកម៉ែនីមូរ៉តប្រធានក្រុមហ៊ុន CIM Star និងជាអ្នកគ្រប់គ្រងទៅលើកញ្ញាអរិទ្ធសារីតាផងដែរនោះបានឲ្យដឹងថាលោកគឺពិតជាមានកិត្តិយសដ៏ធំធេងនិងទទួលឯកភាពជាគោលការណ៍ចំពោះការផ្ដល់ទូនាទីជាទូតសុឆន្ទៈដល់កញ្ញាអរិទ្ធសារីតាដើម្បីតំណាង ភាពអង្អាចនិងជាគំរូសម្រាប់ស្ត្រីនិងក្មេងស្រីកម្ពុជាក្នុងការចូលរួមលើកកម្ពស់សិលធម៌សង្គមនិងសកលភាពព្រមទាំងកាត់បន្ថយភាពងាយរងគ្រោះរបស់អ្នកទាំងនោះតាមរយៈការចូលរួមទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីក្នុងសង្គមជាតិនិងការចូលរួមផ្លាស់ប្ដូរផ្នត់គំនិតនិងទស្សនៈរបស់សង្គមតាមរយៈការបញ្ញាក់ស្មារតីសាធារណជន ឲ្យយល់ដឹងថាស្ត្រីជាធនធានមនុស្សដ៏មានសក្តានុពលនិងជាដៃគូដ៏សំខាន់មិនអាចខ្វះបានរបស់បុរសក្នុងការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិបាទក្រសួងកិច្ចការនារីគឺបានទំនាក់ទំនងនិងដាក់ពាក្យស្នើសុំមកក្រុមហ៊ុនតាំងពីដើមឆ្នាំដោយស្នើសុំសារិតាធ្វើជាទូតសុឆន្ទៈតំណាងឲ្យក្រសួងកិច្ចការនារីដើម្បីតំណាងភាពអង្អាច នឹងជាគំរូសម្រាប់ស្ត្រីនិងក្មេងស្រីកម្ពុជាក្នុងការចូលរួមលើកកម្ពស់សិលធម៌សង្គមនិងសុខុមាលភាពព្រមទាំងកាត់បន្ថយភាពងាយរងគ្រោះដល់អ្នកទាំងនោះប្រយុទ្ធប្រឆាំងអំពើហិង្សាលើស្ត្រីនិងក្មេងស្រីកម្ពុជាបាទនិយាយទៅជាកិត្តិយសសម្រាប់ CIM ក៏ដូចជាសម្រាប់សារិតានិងបវរកញ្ញាទាំងអស់គ្នាក្នុងការទទួលកិត្តិយសដ៏ធំធេងពីក្រសួងកិច្ចការនារីដែលបានធ្វើជាទូតសុឆន្ទៈតំណាងឲ្យក្រសួងហើយ ខ្ញុំបាទក៏បានចេញជាលិខិតឯកភាពជាគោលការណ៍ជាមួយនឹងក្រសួងកិច្ចការនារីក្នុងការទទួលយកនៅកិត្តិយសដ៏ធំធេងនេះហើយនៅពេលដែលសារតាបានត្រឡប់មកដល់ប្រទេសកម្ពុជាគឺចាប់ផ្ដើមទទួលការងារច្រើនគឺអត់សូវបានសម្រាកទេដោយបច្ចុប្បន្នបានថតនៅ project ជាពិធីករឲ្យកម្មវិធីមួយបាទហើយក្រៅពីហ្នឹងក៏នឹងបញ្ចប់ការងារដែល កញ្ញាបានទទួលមុននឹងចាក់ចេញពីប្រទេសកម្ពុជាទៅប្រកួតនៅលើទឹកដីសហរដ្ឋអាមេរិកហើយសារិតាក៏នឹងមានគម្រោងនៅលើការងារផ្សេងទៀតដោយនឹងមានការផលិតជាកម្មវិធីសម្រាប់ខ្លួនឯងផ្ទាល់តែម្ដងជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាហ្វេនដែលតែងតែគាំទ្រដល់កញ្ញាសារិតាក៏ដូចជាបវរកញ្ញាកម្ពុជាដតីទៀតហើយតែងតែលើកទឹកចិត្តនិងផ្ដល់ការគាំទ្រនិងផ្ដល់ក្តីស្រឡាញ
មដានជាមួយនឹងសកម្មភាពការងាររបស់ពួកគាត់បងប្អូននឹងមើលឃើញនៅតម្លៃដែលជាការខិតខំប្រឹងប្រែងរបស់ពួកគាត់ក្នុងការប្រតិបត្តិខ្លួនក្នុងនាមជាបវរកញ្ញាតំណាងឯកម្ពុជាបាទសូមអរគុណ
គបញ្ជាក់ដែរថាគោលបំណងនៃកិច្ចព្រមព្រៀងនេះគឺផ្ដល់កិច្ចសហការក្នុងការរួមគ្នាលើកកម្ពស់សមភាព gender និងការបង្កើននូវភាពអង់អាចដល់ស្ត្រីនិងក្មេងស្រីប្រកបដោយបរិយាបន្នរួមទាំងក្រុមជនងាយរងគ្រោះនិងក្រុមបាត់បង់ឱកាសក្នុងព្រះរាជាណាចក្រកម្ពុជាតាមរយៈការបង្កើនការយល់ដឹងជាសាធារណៈដើម្បីឲ្យមានការផ្លាស់ប្ដូរអរិយប័ត្រនិងផ្នែកគំនិតអវិជ្ជមានរបស់សង្គមលើស្ត្រីនិងក្មេងស្រីក្រុមជនងាយរងគ្រោះនិងក្រុមបាត់បង់ឱកាសសម្ដៅរួមចំណែកកាត់បន្ថយរាល់ទម្រង់នៃការរើសអើងនិងអំពើហិង្សាគ្រប់រូបភាពនិងឈានឆ្ពោះទៅសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាដោយមិនទុកនរណាម្នាក់ឲ្យនៅឯកាក្នុងនោះផងដែរកញ្ញារិទ្ធសារីតានឹងដើរតួនាទីជាទូតសុឆន្ទៈរបស់ក្រសួងកិច្ចការនារីចាប់ពីថ្ងៃចុះហត្ថលេខានេះទៅគួររំលឹកដែរថាដោយអ្វីដែលទស្សនិកជនទទួលជ្រាបរួចមកហើយថាកញ្ញារិទ្ធសារីតាគឺជាបវរកញ្ញាម្នាក់ដែលមានភាពលេចធ្លោខ្លាំងទៅលើជំនឿចិត្តរបស់នាងព្រោះនាងគិតថាមនុស្សប្រុសអាចធ្វើបានចុះហត្ថអ្វីមនុស្សស្រីធ្វើមិនបានហេតុផលទាំងនេះហើយដែលជាហេតុធ្វើឲ្យនាងស័ក្តិសមបំផុតចំពោះតំណែងរាជទូតសុឆន្ទៈមួយនេះ